តោះតោះសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ការឲ្យតម្រុយនៅថ្ងៃទី14ខែ7ឆ្នាំ2026ខ្ញុំបានហើយមើលនឹងចូលការឲ្យតម្រុយមើលនេះគេមានសូមចិត្តបងប្អូនអរគ្នាឲ្យចេះ Subscribe ម្នាក់មួយម្នាក់មួយណាបងប្អូនដើម្បីទទួលបានការឲ្យតម្រុយជាប្រចាំថ្ងៃហើយយើងនៅមកមើលទាំងអស់គ្នាបងប្អូនតោះហើយ admin នឹងសុំសេថ្ងៃថ្មីហ្មងទៅបងប្អូនដោយសារតែម្សិលមិញ admin បាននិយាយណាបងប្អូនតោះនេះគឺជាថ្ងៃទី14ខែ7ឆ្នាំ2026យើងនឹងមកដាក់លេខជូនបងប្អូនអរគ្នាចាំមើលយើងចូលឲ្យខ្លះបងប្អូនតើមានសុំមើលតិចសិនអឺហើយមានក៏សុំសេតិចសិនមកដែរបងប្អូនសម្រាប់បងប្អូនអ្នកដែលមិនទាន់ជួយ Subscribe អីទៅក៏ជួយ Subscribe ឲ្យហើយទៅតោះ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 ហើយសម្រាប់បងប្អូនអ្នកដែលមិនទាន់ជួយ Subscribe អីទេក៏ជួយ Subscribe ឲ្យហើយទៅហើយមានក៏សុំតែប៉ុណ្្នឹងឯងបងប្អូនយើងមកមើលលេខរបស់យើងទាំងអស់គ្នា admin សុំសេតិចសិនណាបងប្អូនតោះតាលេខអូរបស់យើងហ្នឹងគឺយើងមើលសិនណាបងប្អូនគេមើលយើងបានអីខ្លះបងប្អូនតោះគឺយើងបានអូសទង10ហើយនិងអូសទង5បងប្អូនអូសទង10ហើយនិងអូសទង5ហើយលេខអូសរបស់យើងហ្នឹងគឺយើងលេងបានបងប្អូនគឺយើងលេងចាក់ BCD ហើយរោគ A ខ្លះខ្លះក៏បានដែរបងប្អូនយើងចាក់ A រោគ A ខ្លះខ្លះក៏បានដែរបងប្អូនយើងលេង BCD ហើយរោគ A ខ្លះខ្លះណាបងប្អូនតោះហើយយើងនឹងមកមើលលេខធំរបស់យើងទាំងអស់គ្នាហើយមុននឹងចូលឲ្យមើលលេខធំមានសំចិត្តបងប្អូនអរគ្នាហើយចុច Subscribe ម្នាក់មួយម្នាក់មួយម្ដងបងប្អូនយើងចាំមើលតិចទៀតបងប្អូនមានក៏សុំសេសុំមកដែរបងប្អូនតោះហើយលេខធំរបស់យើងហ្នឹងគឺយើងមើលសិនណាបងប្អូនតោះនេះបងប្អូនអរគ្នាគឺយើងមកដល់ណាបងប្អូនគឺយើងបាន836 142បងប្អូន836 142ហើយលេខរបស់យើងហ្នឹងក៏យើងលេងបានណាបងប្អូនគឺយើងលេងបានគឺយើងលេងបានតែសុំ admin សុំបញ្ជាក់តិចណាបងប្អូនសម្រាប់បងប្អូនអ្នកដែលយក3លេខតលេងហ្នឹងកុំភ្លេចដាក់គុណផងណាបងប្អូនព្រោះយើងអត់ដាក់គុណទេវាអត់ទៅកើតណាបងប្អូនអរគ្នាដោយសារអីដោយសារតែ3លេខរបស់យើងហ្នឹងគឺយើងមានលេខច្រើនចឹងទៅបើយើងអត់ដាក់3លេខគុណអីទេគឺយើងពិបាកណាបងប្អូនគឺយើងពិបាកខ្លាំងដោយសារអីដោយសារតែពេលខ្លះណាក៏យើងអាចចូលយើងអាចចូលតែវាត្រឡប់លេខត្រឡប់អីណាបងបងប្អូនបើសិនជាបងប្អូនអត់បានចុចគុណអីទេគឺពិបាកណាស់បងប្អូនគឺយើងអត់ចូលទេបើថាយើងអត់បានគុណអត់បានអីបងប្អូនទោះបីជាលេខត្រូវក៏ដោយតែទោះបីជាលេខត្រូវក៏ដោយតែបើវាចូលថយក្រោយឬក៏មិនបងប្អូនអរគ្នាគឺវាចូលត្រឡប់ចូលអីហ្នឹងគឺវាពិបាកណាបងប្អូនគឺយើងអត់បានទេតោះហើយលេខទៅរបស់យើងទាំងអស់គ្នាយើងចាំមើលបងប្អូនគឺយើងមាន16 47 27 69បងប្អូន16 47 27 69ហើយលេខរបស់យើងហ្នឹងគឺយើងលេខបានបងប្អូនសម្រាប់បងប្អូនអ្នកដែលមិនទាន់ជួយ Subscribe អីទេជួយ Subscribe ឲ្យហើយទៅបងប្អូនហើយជាចុងក្រោយគឺមានសុំចិត្តបងប្អូនអរគ្នាឲ្យជួយ Subscribe ម្នាក់មួយម្នាក់មួយផងហើយលេខរបស់យើងនេះយើងលេខបានដល់ម៉ោង4ទៅម៉ោង6:30នាទីឆ្នោតយូរណាបងប្អូនតោះហើយមានក៏សូមជូនពរឲ្យបងប្អូនហេងហេដល់គ្នាផងដែរយើងចាំជួបគ្នានៅថ្ងៃស្អែកបងប្អូន